ដែលតារាដែលបានជួយសម្រាប់នេះហើយចាំបាច់ទៅទីកន្លែងដែលទៅជួយតាមការជិះសេះទៅសូមគោរពបាទបាទអរគុណអស់ស៊ីជាថ្ងៃនេះខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់ជួយចូលរួមជាទីតាំងរបស់មួយនេះឆ្នាំម្ចាស់ស្រុកនេះទីចំពិធីមួយគឺជារំលឹកគ្រប់45ឆ្នាំនៃការរៀបឈររបស់ប្រជាប្រដ្ឋខ្មែរដើម្បីដេញយួរយុថាជាងទៅជាទីខ្លីបែបនេះតែឆាយទៅណានៃយុទ្ធសាស្ត្រខ្មែរហើយដូចបានអញ្ជើញសូមបងប្អូនជួយមើលចុះគឺថានៅក្នុងប្រជាកម្ពុជាយើងគ្មានរបបណាដែលដេញយួរទេរបបសង្គមនិយមជំនួសស្ម័គ្រចិត្តលោកគ្រប់គ្រងវិធានការកັບជាទី1នឹងលោកបានគប់គិតថាឲ្យយួនយកកងចូលនៅលើប្រទេសខ្មែរដើម្បីយុទ្ធកម្មនៅក្នុងវៀតណាមជាណាគុំនេះទៅទីនឹងដែរដើម្បីធ្វើសកម្មភាពជាមួយសហរដ្ឋអាមេរិកដូច្នេះហើយបាននិយាយថាវៀតណាមគឺធ្វើសកម្មភាពនៅក្នុងប្រទេសយើងពេលដែលកម្មវិធីទៅដាក់បាយទៅដាក់លើទឹកដីយើងបងប្អូនយើងស្រាប់អញ្ចឹងណាប៉ុន្តែលោកមិនអាចបោះឆ្នោតបញ្ហាបានដល់ឆ្នាំ2070ទីកាសភីខ្មែរទាំងអស់នឹងក៏បានទៅបោះឆ្នោតម្លាក់យូរមិនធ្វើគូដេតាទេយូរអត់ប្រកថាបូណាទេណាគឺថាទីកាសភីទាំងនោះនឹងតាមរដ្ឋសភានឹងបោះឆ្នោតម្លាក់សម្រាប់ជាលោកគឺសម្លេង97ពុទ្ធរសូលអានេះទៅអស់គ្នាថាទៅតែមួយសាខាពីប្រទេសខ្មែរជាថាបាក់ពីនឹងយុគកាសវិធីទីមួយតែជាសាធារណៈខ្មែរហើយសូមបងប្អូនដែលថាគ្រប់ទិសទីសាអបុគ្គលជននឹងឃើញថាជាមនុស្សជំនាញពិសេសទេមនុស្សជំនាញពិសេសណាជំនាញជាប្រទេសថាស្រាប់ពីប្រសាទរបស់ពួកគេជួយសំសាសិនតាពីទីនេះនោះនេះហើយខ្ញុំបានប្រមែប្រមូលពិសេសទាំងអស់ដើម្បីជួយសាធារណជនយើងដែរបងប្អូនខ្មែរយើងទាំងថ្មីទាំងចាស់ទាំងស្អីទាំងប្រុសគឺថាលើកឡើងពីសាធារណជនដើម្បីទាំងពួកអស់គ្នាមានតែរបបមួយទេដែលបានលើកឡើងដើម្បីការពារប្រទេសខ្មែរបន្ទាប់មកទៀតមកយើងក៏ចង់ទៅខាងគុំនេះតែក៏ហោគឺយកអំណាចពីខាងសាធារណជនខ្មែរនឹងពុកទីខាងខ្មែរក៏ហោមានទីក្រមមកខ្មែរក៏ហោដែលមាននីតិការយួននិងមានខ្មែរក៏ហោដែលមាននីតិការចិនដែរមកហើយមានតែយូរទៅពុកជាស៊ីមកសម្រាប់ខ្លួនសាទីអស់នោះនឹងម្ដុំនឹងតែច្រើនហើយផ្នែកក៏ហើយមានលិខិតជឿទៅពុកគ្រប់ពុកពុកពេញពីសពតទៅឯងជួនៅចាតែពីនឹងវាយគ្នាទៅខ្ទេចខ្មែរយើងអត់មានលៀនតាមផ្លូវការមានលៀន7%នេះគឺជាលេខរបស់អង្គការសហគមន៍ជាតិប៉ុន្តែលេខយូនដែលប្រកាសលេខ7លក្ខណៈនោះ3លៀនផ្សាយនេះអត់ជុំជឿដែលជួជឿនៃអង្គការសហគមន៍ជាតិនោះគឺជួនទៅសម្រាប់ខ្មែរយើងដើម្បីបកតុកនៅមកកាពេចាដូច្នេះខ្ញុំជឿថាខ្មែរយើងស្រាប់ច្រើនណាស់ចាដូច្នេះហើយរបបខ្មែរក៏ហោះមិនបានបាយជួនដែរវាគឺការអបប្រសុំជួនណាមកដល់